បាទសួស្តីបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សទីរាប់អានបាទជួបគ្នាសាជាថ្មីទៀតហើយបាទនៅក្នុង Unit 27 Lesson 1 បាទអញ្ចឹងមកខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាបាទនេះគឺ Unit 27 The Party បាទ Lesson 1 អញ្ចឹងយើងមើលរូបភាពបងប្អូនចំណាំគាត់បានទេនេះគឺលោក Michael បាទនេះគឺ Joanna បាទនេះគឺMiguel ហើយនេះ Martha បាទគាត់មកពិធីជប់លៀងនៅផ្ទះMichael ហ្នឹងបាទអញ្ចឹងគេមកជាគូនេះបាទអញ្ចឹងអានេះសកម្មភាពដែលគេលាគ្នាហើយណាបងប្អូនបាទកម្មភាពដែលគេធ្វើពិធីជប់លៀងរួចក៏គេលាគ្នាបាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងមេរៀនទាំងសិនណាបាទmeeting thanks for coming forget away ដូចជាអត់មានពាក្យពិបាកទេបងប្អូនបាទ invite បាទពាក្យ invite ប្រែអញ្ជើញបាទតែកន្លែងនេះវាអត់មាន ing ទេវាមានកន្ទុយ e អញ្ចឹងគេលុប e ថែម ing ណាដោយសារវានៅពីក្រោយ preposition inviting បាទប្រែថាអញ្ជើញបាទអត់មានពាក្យពិបាកទេបងប្អូនបាទអញ្ចឹងទៅបន្តទៀតបាទនេះអញ្ចឹងយើងមើលបន្តទៀតបាទ sit down គឺយើងចេះហើយបាទ clean បាទពាក្យ clean បាទ clean up នេះប្រែថាលាងចានបាទលាងចានលាងឆ្នាំងសម្អាតអីចឹងណាបាទ clean up ពាក្យណាទៀតបាទដូចពាក្យ myself បាទ myself នេះគេហៅថា reflexive pronoun ចឹងនិយាយថាសព្វនាមចាំងត្រឡប់ឧទាហរណ៍ថា myself ដោយខ្លួនខ្ញុំផ្ទាល់អីចឹងណាបាទពួកនេះគេប្រើអញ្ចឹងណាទៀតបាទ glad គឺយើងចេះហើយណាបាទសប្បាយចិត្តសប្បាយរីករាយ good as a matter of fact បាទពាក្យមួយ clear នេះប្រែថាតាមការពិតឬក៏តាមការពិតឬក៏អីហ្នឹងបាទជាការពិតអីណាas a matter of fact តាមពិតទៅបាទនេះគឺ comfortable បាទ comfortable បាទ comfortable នេះប្រែថាដែលមានអារម្មណ៍ស្រួលក៏រីករាយឬក៏កក់ក្ដៅអញ្ចឹងណាបាទមួយទៀតគឺ host គឺអ្នកទទួលភ្ញៀវណាប្រុស the hostess នេះបាទ hostess អ្នកទទួលភ្ញៀវតែជាមនុស្សស្រីណាបាទនេះអានេះទៅវារៀងកំបាំងសក់បាទកំបាំងសក់ជួនណានេះទៅរៀងខ្មៅយើងមើលអត់សូវច្បាស់បាទតែពាក្យនេះគឺ host អានេះ hostess បាទអស់ហើយបាទតែរូបភាពនេះគឺមកវគ្គដែលគាត់សន្ទនាគ្នាពេលដែលម៉ាថានឹងមីកែលត្រឡប់ទៅវិញពួកគាត់ក៏និយាយគ្នានេះបាទនិយាយពីរអ្នកនេះគឺជាគូសង្សារនឹងគ្នាបាទបងប្អូនចាំទេកាលភាគទី2អីហ្នឹងបាទគឺគាត់ចូលណានេះគាត់ចូលចិត្តMichael នេះឯងណាបាទអញ្ចឹងទៅយើងអានតែម្ដងទៅបាទអញ្ចឹងUnit 27 The Party Lesson បាទ Party យើងប្រែថាពិធីជប់លៀងបាទភ្លេចប្រែឲ្យបងប្អូនណាបាទបើសង្ឃឹមថាបងប្អូនចេះហើយបាទយើងអាចប្រែបាន2ប្រែថាគណៈបកឬក៏ពិធីជប់លៀងណា Party បាទអញ្ចឹង Goodbye Miguel nice meeting you Goodbye Martha thanks for coming bye don't forget our English lesson on Wednesday I won't I'll be there and why don't you come too Miguel thank you I will and thank you for inviting me to the party it was a lot of fun thank you again Michael I'll see you next Wednesday Joanna it was a pleasure meeting you thank you it was a pleasure meeting you and Miguel good night well let's sit down for a few minutes I can clean up later no let me help you no that's alright I can do it by myself in the morning it was a really nice party it's too bad Paolo had to work late yes it is but I'm glad you had a good time I like your friends
they like you too I could tell as a matter of fact you made everybody feel comfortable that's easy you're a great host well you're a pretty good hostess I was tired of giving parties by myself បាទអញ្ចឹងបងប្អូនអានតន់ទេបាទពួកយើងអត់មានពាក្យវិបាកច្រើនទេអញ្ចឹងសង្ឃឹមថាបងប្អូនអានតន់ណាបាទអញ្ចឹងយើងចាប់ផ្ដើមប្រែតែម្ដងបាទអញ្ចឹងយើងប្រែទៅបាទ the party ប្រែថាពិធីជប់លៀងណាបងប្អូនបាទអញ្ចឹងMichael នេះគាត់និយាយថា goodbye ទៅកាន់ Michael បាទ goodbye Michael nice meeting you goodbye Martha thanks for coming តែកន្លែងពាក្យ nice meeting you យើងសម្រាប់និយាយពេលដែលលាគ្នាណាឧទាហរណ៍ថាពេលដែលយើងលាគ្នាទៅយើងចង់បញ្ជាក់ថារីករាយណាស់ដែលបានជួបលោកណាដែលបានស្គាល់លោកអីចឹងណាបាទ goodbye Michael nice meeting you goodbye Martha thanks for coming ថាអរលាហើយណា Michael រីករាយណាស់ដែលបានស្គាល់អ្នកឬក៏ដែលបានជួបអ្នកលាហើយណា Martha អរគុណដែលបានអញ្ជើញមកណា thanks for coming បាទអរគុណដែលបានអញ្ជើញមកដូចតែយើងអញ្ជើញគេទៅគេមកអញ្ចឹងណាបាទអញ្ចឹងអរគុណដែលបានអញ្ជើញមកណាមិនមែនយើងប្រែថាអរគុណសម្រាប់ការមកទេមិនមែនទេយើងថាអរគុណដែលបានមកអញ្ចឹងទៅបានយើងស្ដាប់ងាយស្ដាប់ណាបាទ Bye don't forget our English lesson or English class on Wednesday តែហ្នឹងហើយលាហើយណាមកថាគាត់និយាយថាហ្នឹងហើយលាហើយកុំថាកុំភ្លេចទៅរៀនផងណាថ្ងៃពុធចឹងនិយាយថាថ្ងៃពុធកុំភ្លេចទៅរៀនណា English class គឺថ្នាក់ភាសាអង់គ្លេសឯណាកុំភ្លេចទៅរៀនភាសាអង់គ្លេសណាក្នុងថ្ងៃពុធហ្នឹងណា I want នេះមកពី I will not ណាបាទគេបំព្រួញទៅ I want ថាខ្ញុំមិនភ្លេចទេណា I'll be there ខ្ញុំនឹងទៅទីនោះ and why don't you come to Michael ថាហើយចុះឯងមិនទាន់ទៅទេហ៎ Michael អញ្ចឹងនិយាយចឹងណាបាទ why don't you come to Michael ថាចុះលោកមិនទៅទេអានេះមិនមកទេណាបាទប្រែថាទៅណាបាទថាតើលោកមិនទាន់ទៅទេហ៎ Michael បាទ Michael ថា thank you I will and thank you for inviting me to the party it was a lot of fun អរគុណខ្ញុំនឹងទៅឥឡូវហើយខ្ញុំអរគុណសម្រាប់ការអញ្ជើញខ្ញុំមកទីជប់លៀងវាពិតជាសប្បាយខ្លាំងណាស់ it was a lot of fun ណាបាទវាពិតជាសប្បាយរីករាយខ្លាំងណាស់ thank you មកថា thank you again Michael I'll see you next Wednesday អរគុណច្រើនអរគុណម្ដងទៀតណាសូមអរគុណម្ដងទៀត Michael ខ្ញុំនឹងជួបអ្នកនៅថ្ងៃពុធក្រោយបាទ next Wednesday ណាជួបគ្នានៅថ្ងៃពុធក្រោយចូលណា it was a pleasure meeting you អានេះក៏ដូចគ្នាណាបាទ it was a pleasure meeting you វាស្មើនឹង nice meeting you ដែរបាទសម្រាប់ពាក្យ clear នេះគឺសម្រាប់ពេលដែលយើងលាគ្នាយើងនិយាយណាបាទបើយើងជួបគ្នាដំបូងយើងអាចប្រើថា pleased to meet you អញ្ចឹងណាបាទ very pleased to meet you ដល់ពេលយើងលាគ្នា nice meeting you ឬក៏ it was a pleasure meeting you តែចូលណាពិតជារីករាយណាស់ដែលបានជួបអ្នកដែលបានជួបនាងណា thank you it was a pleasure meeting you and Michael ថាអរគុណច្រើនខ្ញុំក៏រីករាយដែលបានជួបនាងហើយនិង Michael ដែរអញ្ចឹងណាដល់ all នេះមានន័យថាអ្នកទាំងអស់គ្នាទាំង4នាក់ហ្នឹងគាត់និយាយថា good night ថារាត្រីសួស្តីបាទអញ្ចឹងបន្ទាប់ពីមកថានឹង Michael គាត់ត្រឡប់ទៅវិញMichael ហើយនឹង Joanna គាត់ទៅជែកគ្នាណាអញ្ចឹង Michael គាត់ថា well let's sit down for a few minutes I can clean up later ថាឥឡូវពួកយើងអង្គុយមកសន្ទុះសិនណាអង្គុយមកសន្ទុះសិនអង្គុយជែកគ្នាលេងមកសន្ទុះសិនដល់ខ្ញុំលាងសម្អាតចានឆ្នាំងនោះនៅពេលក្រោយ No let me help you ថាទេចាំអូនជួយបងទេចាំអូនជួយបងណាចាំអូនជួយ No that's all right I can do it by myself in the morning ថាទេមិនបាច់ទេវាមិនអីទេណាចាំបងធ្វើ
វាដោយខ្លួនឯងណាឃើញ myself ទៅណាតែដោយខ្លួនឯងនេះបាទចាំបងធ្វើវាដោយខ្លួនឯងនៅពេលព្រឹកចោះណា It was a really nice party. It's too bad Paulo had to work late. ថាវាពិតជាពិធីជប់លៀងដែលអានេះណៃប្រែតែល្អកន្លែងនេះយើងថាសប្បាយរីករាយណាបាទថាវាជាពិធីជប់លៀងដែលសប្បាយរីករាយណារីករាយបំផុតណា very nice party ណាបាទវាជាពិធីជប់លៀងដែលសប្បាយបំផុតឬក៏សប្បាយខ្លាំងណាស់អញ្ចឹងណាបាទប៉ុន្តែវាគួរឲ្យស្ដាយit's too bad នេះយើងមានថាវាអាក្រក់ខ្លាំងណាស់ទេណាអាកន្លែងនេះយើងប្រែថាពិតជាសោកស្ដាយណាស់ណា it's too bad Paulo had to work late ចឹងនិយាយថា Paulo គឺជាបងរបស់ជូណាបងប្អូនចាំបានទេពាក្យឈ្មោះ Paulo ហ្នឹងបាទអញ្ចឹងថាពិធីជប់លៀងនេះពិតជាសប្បាយខ្លាំងណាស់ប៉ុន្តែគួរឲ្យស្ដាយណា Paulo គាត់ធ្វើការក្រចេញពេកណា work late ចឹងនិយាយថាគាត់ធ្វើការយប់ជ្រៅពេកណាអត់ទាន់ត្រឡប់មកចូលពិធីជប់លៀងបានអញ្ចឹងគាត់ work late មានន័យថាធ្វើការយប់ជ្រៅណា had to នេះមកពីពាក្យថា have to នេះវាជាផាសណាបាទវាជាពិធីជប់លៀងដ៏សប្បាយរីករាយមួយណាប៉ុន្តែគួរឲ្យស្ដាយណា Paulo គាត់ត្រូវតែធ្វើការយប់ជ្រៅអញ្ចឹងណា Yes it is but I'm glad you had a good time ថាហ្នឹងហើយប្រកាសហ្នឹងហើយអញ្ចឹងហើយណាវាពិតជាអញ្ចឹងហើយប៉ុន្តែខ្ញុំសប្បាយរីករាយណាដែលតែឬក៏បងសប្បាយណាបងសប្បាយចិត្តណាដែលអូនសប្បាយចិត្តណាបងរីករាយណាដែលអូនសប្បាយចិត្តអញ្ចឹងណាបាទ had a good time អញ្ចឹងវាមានពេលដែលល្អមានសប្បាយរីករាយហ្នឹងឯង I like your friend ថាអូនចូលចិត្តមិត្តភ័ក្តិរបស់បងណាមិត្តភ័ក្តិទាំងអស់របស់បងឃើញ friend មាន S គឺអូនចូលចិត្តមិត្តភ័ក្តិរបស់បង They like you too ពួកគេក៏ចូលចិត្តអូនដែរ I could tell ណាបងអាចនិយាយបានថាឬក៏បងអាចនិយាយថាពួកគេក៏ចូលចិត្តអូនដែរណាបងអាចប្រាប់ថាអញ្ចឹងបងអាចប្រាប់បានថាពួកគេក៏ស្រឡាញ់ចូលចិត្តអូនដែរ As a matter of fact តាមពិតទៅ you made everybody feel comfortable ថាតាមពិតទៅអូនធ្វើឲ្យអ្នកគ្រប់គ្នាហ្នឹងមានអារម្មណ៍ថាកក់ក្ដៅមានអារម្មណ៍ថាស្រួលខ្លួនអីចឹងណាដូចថាមកក្នុងពិធីជប់លៀងអញ្ចឹងទៅដូចថាសប្បាយរីករាយមិនអៀនមិនខ្មាស់មិនអីដោយព្រោះថាអ្នកទទួលភ្ញៀវហ្នឹងគាត់កែនិយាយអីចឹងទៅណាបាទអញ្ចឹងមានអារម្មណ៍ថាកក់ក្ដៅ comfortable ណាមានស្រួលខ្លួនឬក៏កក់ក្ដៅឬក៏អីចឹងទៅរីករាយអីចឹងទៅណា That's easy តាំងវាស្រួលទេអញ្ចឹងណា That's easy You're a great host ថាបងគឺជាអ្នកដែលទទួលភ្ញៀវដ៏ពិសេសណាបងគឺជាអ្នកទទួលភ្ញៀវដ៏ល្អម្នាក់ Well you're a pretty good hostess តាអញ្ចឹងហ្នឹងហើយអូនក៏ជាអ្នកទទួលភ្ញៀវដ៏ស្រស់ស្អាតម្នាក់ដែរណាល្អហើយស្រស់ស្អាតម្នាក់ដែរ I was tired of giving parties by myself តើបងធុញទ្រាន់នឹងធ្វើពិធីជប់លៀងណាចឹងនិយាយចឹងណាធុញទ្រាន់នឹងមានពិធីជប់លៀងជប់អីហ្នឹងគាត់ធុញទ្រាន់ណានេះ Michael នេះបាទ I was tired of ប្រែថាធុញទ្រាន់ណាបងប្អូនមិនមែននឿយហត់នៃការអោយពិធីជប់លៀងបាទណា giving party អោយពិធីជប់លៀងមានន័យថាយើងធ្វើពិធីជប់លៀងទៅដើម្បីអញ្ជើញមិត្តភ័ក្តិមកណាបាទអញ្ចឹងគាត់នឿយហត់នឹងធ្វើអញ្ចឹងណាបាទគាត់ធុញទ្រាន់បាទ I was tired of giving parties by myself ថាបងធុញទ្រាន់ឬក៏នឿយហត់នឹងការធ្វើពិធីជប់លៀងនេះណាបាទចឹងបងប្អូនអាចកែសម្រួលកន្លែងប្រែខ្លះក៏ខ្ញុំក៏ប្រែមិនសូវបានល្អដែរណាបាទដោយបងប្អូនអាចយកទៅមើលហាត់ប្រែទៅណាបងប្អូនបាទពាក្យណាដែលបងប្អូនមិនទាន់ចេះបងប្អូនបើក្នុងវចនានុក្រមមើលបន្ថែមបាទពូក្នុងនេះខ្ញុំយល់ថាពាក្យវាមិនពិបាកទេដែលដោយសារក្នុងប្រយោគមួយខ្ញុំមើលទៅដូចវាអត់មានពាក្យប្លែកផងបាទសង្ឃឹមថាបងប្អូនចេះបាទពាក្យហ្នឹងណាបាទវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងបាទណាបាទអរគុណសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទបើសិនមានសំណួរបាទចងល់អីយ៉ាងណាបងប្អូនខមមិននៅខាងក្រោមវីដេអូនេះមកណាបាទអរគុណសាជាថ្មីបាទសម្រាប់ពេលនេះខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទ